Ça fait moi. นั่นคือน้ำมวยมวยไปเมงบ่าบอกยนต์ได้เลยบอดว่าแม่โกนยอมไม่บ่าก็ยอมติดจักรเด้อเด้นี่สักมวยมวยเด้อบ๊ายบายมวยมื้อบ่าสบายดอกนี่พ่อก็ย่นบ่านั่นไงเตะก็ชมาก็เตะก็ชมาเนี่ยมาแก้วมาแก้วมาแก้ว500 500วะพระอ้อเลยมึงไง5แก้วนาวัดบาดไงนะมาโบยนูใช่ยอดหกหกแต่ก็ชมาอีกยอดแต่ก็ชมาอย่างนี5แก้วเนี่ย5แก้วអោះអោះ3000អនុយននេះអានេះ500នេះ500អើចាំអោះ3000អើកាន់អ្នកមកកែវលើកទូយនយើងអ្នកក្រអីកុំផឹកច្រើនពេកតែបាញ់នោះឯងនៅពីកែវទៀតនេះនៅពីកែវទៀតនេះអានេះមួយនោះអានោះទូយនមួយអ៊ំអ៊ំហើយទៅយឺតែខ្លួនឆ្មាដែរហ្នឹងហើយចាំចាំទៀតគេដាក់អោយហើយអណោនអូនយូតែក៏ឆ្មាដែរអត់ទេតេញដែរអូតេញមកយកនេះតេញនំណាអានោះណាអាក្វាកាធូមិនឃើញផងហ្នឹងមកគួរអូពុកតែក៏ឆ្មានេះមកកែវឆ្លាស់មុខបាទឡើងគួយន់ម៉ោមែនហើយមកទៀតតែក៏ឆ្មាណានេះមកកែវមកកែវសត្វគុនកំមុំអ្នកភូមិមួយទៀតអ្នកអូននេះមួយទៀតក្តៃខ្លាំងទៅឆ្មាគេនេះគេដាស់ស្គរវិញអានោះផ្អែមនេះអាគ្រូនេះវិញផ្អែមបន្តិចហ៎ណាបានលើកយន់អត់ដល់អូនអូនអត់ទៅបានទេតើលើកយន់បានហើយអូយច្បាស់ទីវិញសំបានបោកប្រែអូណាជួយណាអូបានយូរលុយមកផងអូយកគេវិញនេះណាដល់ទេ1000 2000 3000នោះនឹងអាស្អីអាស្អីមួយហ៎អស់3000ប្រងឲ្យតោះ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 ឡាកុយុនឡាកុយុនបានដល់កូនត្រេនមកលេងវត្តអះប្រប្រយ៉ាឥឡូវពួកបានយូរលីមកទេចូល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 ចាំចាំពូលើកឡើងមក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 លឿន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 ជុកជុក
ឡើងឡើងបផុតទៅចាំអូនខែឡើងតាមក្រោយហាមកពប់ណាអឹបសល់តែម្នាក់ទៅចេញហើយតោះតោះតោះអើយយកទៅដល់ហើយតោះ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 